ដើម្បីពង្រឹងវិជ្ជាជីវៈសារព័ត៌មាននៅកម្ពុជានៅថ្ងៃទី6ខែសីហាឆ្នាំ2024រដ្ឋមន្ត្រីក្រសួងព័ត៌មានលោកនិតភត្រាបានប្រកាសដាក់ឲ្យអនុវត្តនៅធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានបន្ទាប់ពីដំណើរការពិគ្រោះយោបល់ដើម្បីទទួលបានធាតចូលនិងសំណូមពរពីគ្រប់តួអង្គភាគីពាក់ព័ន្ធត្រូវបានបញ្ចប់លំអិតព័ត៌មានដោយលោកហ៊ុនស៊ីឡូនដំណើរការរៀបចំធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានបានប្រព្រឹត្តទៅប្រកបដោយការបើកទូលាយនិងបរិយាបន្នចាប់ផ្ដើមតាំងពីខែមេសាឆ្នាំ2024មកដោយមានការចូលរួមយ៉ាងច្រើនពីអ្នកសារព័ត៌មានអង្គភាពសារព័ត៌មានសមាគមអ្នកសារព័ត៌មាននៅកម្ពុជានិងអង្គការដៃគូក្នុងការពិភាក្សាការផ្លាស់ប្ដូរយោបល់ការលើកឡើងជាសំណុំពរយ៉ាងទូលំទូលាយព្រមទាំងបានផ្ដល់នូវធាតចូលសម្រាប់ការរៀបចំធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានឡើងក្នុងគោលបំណងរួមគ្នារៀបចំសម្ដាប់ធ្នាប់និងលើកកម្ពស់គុណតម្លៃវិជ្ជាជីវៈសារព័ត៌មាននៅកម្ពុជាធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានមានវិសាលភាពអនុវត្តចំពោះអ្នកអនុវត្តសកម្មភាពសារព័ត៌មាននិងសោតទស្សន៍ទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មាននេះជាមូលដ្ឋានគ្រឹះនៃក្រមសីលធម៌វិជ្ជាជីវៈសារព័ត៌មានកម្ពុជាសម្រាប់អង្គភាពសារព័ត៌មានសមាគមសារព័ត៌មានអ្នកធ្វើសកម្មភាពក្នុងវិស័យសារព័ត៌មាននិងសោតទស្សន៍និងអង្គភាពផ្សេងៗទៀតថ្លែងក្នុងសន្និសីទសារព័ត៌មានស្ដីពីការផ្សព្វផ្សាយនិងដាក់ឲ្យប្រើប្រាស់ធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានកម្ពុជានារសៀលថ្ងៃទី6ខែសីហាឆ្នាំ2024លោកនេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានបានថ្លែងថាធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មាននៅកម្ពុជាគឺជាមូលដ្ឋានគ្រឹះដ៏សំខាន់មួយនៃមូលដ្ឋានគ្រឹះរួមនៃក្រមសីលធម៌វិជ្ជាជីវៈសារព័ត៌មានលោកបានបញ្ជាក់ថាមូលហេតុដែលចាំបាច់សម្រាប់ការដាក់ឲ្យប្រើប្រាស់ធម្មនុញ្ញសារព័ត៌មាននៅកម្ពុជានេះក៏ដោយសារតែក្នុងប្រទេសកម្ពុជាមានការរីកចម្រើននៃបច្ចេកវិទ្យាសារព័ត៌មានក្នុងនោះក៏មានការផ្លាស់ប្ដូរទម្រង់នៃការផ្សព្វផ្សាយបែបបុរាណដែលសំដៅលើការផ្សាយតាមទូរទស្សន៍កាសែតរោងពុំជាដើមផ្ទុយទៅវិញនៅពេលបច្ចុប្បន្នការផ្សព្វផ្សាយតាមបែបទំនើបដែលសំដៅដល់ការផ្សព្វផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតដូចជាគេហទំព័រ Facebook TikTok ឬក៏បណ្ដាញទំនាក់ទំនងសង្គមផ្សេងៗទៀតក្នុងឱកាសនោះលោករដ្ឋមន្ត្រីបានថ្លែងថាអ្វីដែលកំពុងប្រឈមនឹងធ្វើឲ្យគុណតម្លៃវិជ្ជាជីវៈសារព័ត៌មាននៅប្រទេសកម្ពុជាគឺការបាត់បង់ជំនឿទុកចិត្តពីសាធារណជនចំពោះសារព័ត៌មានគឺនៅពេលដែលកំណើនការផ្សព្វផ្សាយទំនើបកើនឡើងហើយប្រព័ន្ធផ្សព្វផ្សាយនេះកើតចេញដំបូងផ្សាយតាមបណ្ដាញសង្គម Facebook TikTok រហូតដល់យកជាមូលដ្ឋាននៃការផ្សព្វផ្សាយព័ត៌មាន